ើពេលនេះបងប្រែប្រួលហើយក្នុងចិត្តត្រាស់ត្រាយមានគេជំនួសរូបអូនគ្រូស្រីលែងមានដំណ័យសម្រាប់រូបស្ងួនតើបងប្រាប់អូនថាបងចង់បែកគ្នាស្ដាប់សំដីបងទឹកភ្នែកអូនក៏ផ្ដើមស្រក់ហូអូនយំអង្វរក៏បងមិនព្រមអូនមានតែយកព្រមតាមពីងបែកបងព្រមបែកទាំងចិត្តឈឺផ្សាបងអ្នកក្បត់អូនបងមិនដឹងទេថាមនុស្សដែលគេបោះបង់ត្រូវឈឺចាប់ប៉ុណ្ណាអ្នកដែលអូនតែជឿជាងប្រែជាសើវើឬរៀមរើស្មានថាអូនមិនឈឺតែយ៉ាងណាក៏អូននៅស្មងបងទោះឈឺជាងនេះច្រើនដងក៏មិនលេចថ្លៃនៅតែគិតដល់បងនឹករាល់ថ្ងៃព្រោះស្រីស្រឡាញ់តែបងបើអូននៅតែរងចាំរូបបងតើបងមានចិត្តណានឹងដល់ស្រីម្នាក់នេះខ្លះទេអូនក៏ដឹងថាបងគ្មានថ្ងៃមករកកូនវិញដែរតែអូននៅតែចាំបងមុននឹងបែកគ្នាអូនសុំមកបងជាលើកចុងក្រោយបានទេសង្សារអើយអូននឹកមកខ្លាំងណាស់តើថ្ងៃក្រោយអូនអើយខលទៅលេងបងបានដែរទេអូនខលគ្រាន់តែសួរសុខទុក្ខបងដឹងគេប៉ុណ្ណោះឈឺចាប់ប៉ុណ្ណាអ្នកដែលអូនតែជឿជាងប្រែជាសើវើឬរៀមរើស្មានថាអូនមិនឈឺតែយ៉ាងណាក៏អូននៅស្មងបងទោះឈឺជាងនេះច្រើនដងក៏មិនលេចថ្លៃនៅតែគិតដល់បងនឹករាល់ថ្ងៃព្រោះស្រីស្រឡាញ់តែបងបើអូននៅតែរងចាំរូបបងតើបងមានចិត្តណានឹងដល់ស្រីម្នាក់នេះខ្លះទេអូនក៏ដឹងថាបងគ្មានថ្ងៃមករកកូនវិញដែរតែអូននៅតែចាំបងមុននឹងបែកគ្នាអូនសុំមកបងជាលើកចុងក្រោយបានទេសង្សារអើយអូននឹកមកខ្លាំងណាស់តើថ្ងៃក្រោយអូនអើយខលទៅលេងបងបានដែរទេអូនខលគ្រាន់តែសួរសុខទុក្ខបងដឹងគេប៉ុណ្ណោះបើអូននៅតែរងចាំរូបបងតើបងមានចិត្តណានឹងដល់ស្រីម្នាក់នេះខ្លះទេអូនក៏ដឹងថាបងគ្មានថ្ងៃមករកកូនវិញដែរតែអូននៅតែចាំបងមុននឹងបែកគ្នាអូនសុំមក
េងបងបានដែរទេអូនខលគ្រាន់តែសុខសប្បាយបងដឹងគេប៉ុណ្ណោះ